ព្រឹកឡើងងើបរត់ហាត់ប្រានហាត់ផ្កាកងោកស្រស់ស្រាយទៅបច្ចេកជាតិពុលខ្លះកុំឲ្យជាតិពុលខ្លួនច្រើនពេកជាតិពុលនឹងខ្លួនច្រើនអត់សូវស្រួលខ្លួនដែរពេលរត់មិនញើខ្លាំងវាគាត់ថាឡាយឡាយថ្ងៃបដាថ្ងៃទី1 Jasmine Jasmine ណាវា Hello Jasmine មកចេញមកឯងទៅឯងទៅគេជ្រុកគេជ្រុកជ្រុកជ្រុកអត់ទៅកំដកហាត់ប្រានទេឯងខ្ជិលឡាយយ៉ាបកជ្រុកមក